ពួកយើងដែលជាភិក្ខុសាមណេរទាំងអស់អង្គទោះបីជាបួសចាស់ក្តីបួសក្មេងក្តីក៏យើងនៅក្នុងទីវត្តអារាមជាសំណាក់តែមួយក៏ដូចជានៅក្នុងផ្ទះតែមួយក៏ដូចជាក្នុងគ្រួសារតែមួយប៉ុន្តែដោយសារហេតុតែយើងមកពីទិសទាំង4មកពីទិសទាំង4ហើយតកូលខុសគ្នា ហើយពេលខ្លះយើងអត់បានស្គាល់គ្នាប៉ុន្តែយើងមកស្គាល់គ្នាកន្លែងនេះអញ្ចឹងគឺការរស់នៅជាមួយគ្នាក៏តែងតែមានការក្នុងក្នុងចិត្តឬក៏ហេតុការណ៍ណាមួយវាមិនខានទេប៉ុន្តែដើម្បីសេចក្តីចម្រើននៅក្នុងធម្មវិន័យនៃពុទ្ធសាសនាពីព្រោះយើងទាំងអស់គ្នាក៏មកនេះដើម្បីបំណងតែមួយគឺការបដិបត្តិ ជំរះកាយវាចានិងចិត្តរបស់ខ្លួនឲ្យចាក់សេចក្តីសៅមងប៉ុន្តែបើទោះមានហេតុការដែលធ្វើឲ្យចិត្តរបស់យើងកាយរបស់យើងវាចារបស់យើងសៅមងក៏ថ្ងៃនេះឯងជាថ្ងៃបើប្រកាសក្រមាទោសគ្នាទៅវិញទៅមកអញ្ចឹងគឺក៏ដូចជាការជំរះនៅកាយវាចាចិត្តរបស់យើងមុននឹងយើងបែកគ្នា ຈັ່ງນັ້ນຢ່າກາລໃບຂາຍນີ້ຄືເຈິງອັດບານໃບຕົນາເດຄືໃນຕ້ອມໃນຮົດໃບຂາຍນະປន្តែក្នុងລະຮົດດອກថ្ងៃຍືງບານຄາລກ້ອງກະທັນບານຕຕួលໃນອານິດສັງກະທັນຮູ້ຫຍັງກໍຍືງຕາມອັບຈີໄສຂອງເຈິງຍືງຈັ່ງໂຕຕີນາປະຕິບັດທໍກະໄລນາຫຼືກໍພະສໍານະຮຽນພະຄູຮຽນ ຈອງປະຕິສງົບສງັດຫຼືກໍມີພະລະກິດອໄວຫນ່ວຍຕຽກຕອງນັງເມດຕາໄບດາໃຫ້ເຈິງຖືດຳເນີຕຶດ້ອຍສໍາດາຍພຽບສະອາດສ້ອມຂອງເຈິງແປສະມາສໍາພຸດພະອົງຕົງឲ្យເຈິງປະວາລະນາຄະມາໂຕຄະນີ້ເຈິງກະນາເຈິງປະວາລະນາໂຕຄະນີ້ມີໃນຖ້າເຈິງອັດໂຕໃຫ້ຄະນີ້ກະນາໄປເຈິງອັດໂຕໃຫ້ຄະນີ້ປີວິຣຍະ ការចងកម្មឬក៏រហូតដល់អាធិធឬក៏ដូចជាខណៈក្នុងចិត្តឯណាមួយក៏យើងលុបលៀងបំបត្តិចោលហើយអស់វាសនានិច្ចទៅដើម្បីថាយើងទៅដល់ល្អកុំឲ្យទៅហើយបំមូលកាន់យកឬក៏យកទៅនៅរឿងមិនល្អជាប់ចិត្តជាប់សន្តានទៅមិនល្អទេអញ្ចឹងថ្ងៃនេះគឺជាថ្ងៃសម្រាប់ ដ៏សំខាន់ណាស់សម្រាប់ពួកយើងទាំងអស់គ្នាហើយដោយលោកគ្រូចារតិកាលោកបានលើកមកហើយគឺដោយកាយដោយវាចាដោយចិត្តហើយមានទាំងពាក្យបាលីថាអីគេសង្ឃំផន្តេបវរេមិតទេនវាសតេនវាបរិសង្កាយវាតន្តមង្អយសមន្តនគឺចង់បញ្ជាក់ពីការឃើញក្តីឬក្តីរង្គាសក្តីរវាងគ្នានេះគ្នាគឺ យើងអត់ដឹងធ្វើម៉េចក្រៅពីការសុំខមាទោសព្រះវរណៈបើឱកាសចឹងអល់បង្ហាញនូវសេចក្តីល្អដល់គ្នានិងគ្នានោះទេអញ្ចឹងថ្ងៃនេះគឺមានន័យសេចក្តីដូចបានពណ៌នាមកអញ្ចឹងគឺយើងទាំងអស់គ្នាក៏បដិបត្តិតាមនឹងសូមអនុមោទនា